មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាបានផ្ដល់រូបភាពចំនួន3ក្នុងការជួយដោះមីននៅប្រទេសកូឡុំប៊ីបន្ទាប់ពីប្រទេសនេះបញ្ចប់នៅសង្គ្រាមស៊ីវិល។ លោកហេងរតនាប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានឲ្យដឹងតាមរយៈបណ្ដាញសង្គមថាប្រទេសកម្ពុជានិងប្រទេសកូឡុំប៊ីស្ថិតនៅឆ្ងាយពីគ្នាមួយចំហៀងផែនដីម្នាក់។ ក្រោយមានសង្គ្រាមជាង50ឆ្នាំប្រទេសកូឡុំប៊ីទៅតែបានបញ្ចប់នៅសង្គ្រាមស៊ីវិលហើយចាប់ផ្ដើមអនុវត្តសន្តិភាពពេញលេញនៅទូទាំងប្រទេសហើយមានបញ្ហាក្របមីននិងស្ដារសន្តិភាពឡើងវិញ។តែងតែនឹកឃើញកម្ពុជាដែលជាអ្នកមានបទពិសោធន៍លើការធ្វើសមាហរណកម្មសង្គម។ លោកថានាយករដ្ឋមន្ត្រីជប៉ុនបានប្រកាសក្នុងរដ្ឋសភាជប៉ុនឲ្យពិចារណាស្នើសុំកម្លាំងស៊ីម៉ាជួយគ្រប់គ្រងដល់សកម្មភាពមីនរបស់ប្រទេសកូឡុំប៊ី។ ផ្អែកតាមសំណូមពរនេះស៊ីម៉ាបានបញ្ជូនគណៈប្រតិភូទៅប្រទេសកូឡុំប៊ីដឹកនាំពិភាក្សាអំពីកិច្ចសហប្រតិបត្តិការនិងផ្ដល់ការហ្វឹកហ្វឺននេះ។ លោកបន្ថែមថាស៊ីម៉ានឹងផ្ដល់កម្លាំងគ្រប់គ្រងដល់ប្រទេសកូឡុំប៊ីតាម3រូបភាព។ 1ផ្ដល់ការហ្វឹកហ្វឺនការងារគ្រប់គ្រងសកម្មភាពមីនចំនួន4ឆ្នាំចាប់ពីឆ្នាំ2017ដល់2020ក្រោមជំនួយរបស់ទីភ្នាក់ងារផ្ដល់ជំនួយអន្តរជាតិជប៉ុនចៃកា។ 2បញ្ជូនកម្លាំងស៊ីម៉ាចំនួនប្រមាណ30នាក់ក្នុងមួយវគ្គមួយវគ្គដើម្បីដឹកនាំអនុវត្តការដោះមីននិងហ្វឹកហ្វឺនក្រោមជំនួយសម្ភារៈនិងការដោះមីនរបស់ក្រសួងការបរទេសជប៉ុនផ្ដល់ជូនប្រទេសកូឡុំប៊ីចុងឆ្នាំ2017និងឆ្នាំ2018។ 3ដៃគូមួយចំនួនកំពុងទំនាក់ទំនងស៊ីម៉ាឲ្យជួយផ្ដល់អ្នកជំនាញកម្រិតតូចៗរយៈពេល3ទៅ6ខែជួយដល់ការដឹកនាំនិងហ្វឹកហ្វឺនការដោះមីនសម្រាប់អង្គការដោះមីនជាតិនិងអន្តរជាតិនៅតាមខេត្តរបស់ប្រទេសកូឡុំប៊ី។ លោកហេងរតនាបញ្ជាក់ទៀតថានេះជាភារកិច្ចចែករំលែកនៅបទពិសោធន៍ហើយស៊ីម៉ាមានមោទនភាពណាស់ដែលបានជួយធ្វើសកម្មភាពទាំងនេះជាពិសេសមោទនភាពជាតិដែលមានសុខសន្តិភាពពេញផ្ទៃប្រទេសធ្វើឲ្យជាតិសាសន៍ដទៃទទួលស្គាល់និងបានផ្ដល់ឲ្យយើងមានឱកាសជួយនៅប្រជាជាតិខ្លះទៀតលើពិភពលោកយើងនេះដែលកំពុងតែហាលឆ្លងសង្គ្រាមឬទៅតែបញ្ចប់សង្គ្រាមក្តី។